គុណសម្រាប់ការអញ្ជើញមកកាន់ផ្ទះនាងខ្ញុំអាដាសូមជម្រាបសួរចា Hi guys how are you today អាដា welcome back ថ្ងៃនេះនាងខ្ញុំមានមុខម្ហូបពិសេសមែនតើចាគឺអន្ទង់ស្រវឹងឬក៏បងប្អូនមួយចំនួនហៅថាអន្ទង់អប់ននងជាមួយនឹងតិចនិចក្នុងការចម្អិនធ្វើឲ្យសាច់អន្ទង់មានក្លិនឈ្ងុយហើយរសជាតិឆ្ងាញ់ទៀតផងចាហើយជាមុខម្ហូបពិសេសមែនតើសម្រាប់បើកម្លាំងដល់បងប្អូនបរោះចាឬក៏ជាមុខម្ហូបសម្រាប់ធ្វើជាគ្រឿងក្លែមនៅក្នុងកម្មវិធីជួបជុំផ្សេងណាចាប្រសិនបងប្អូនទស្សនាវីដេអូជាមួយនឹងខ្ញុំដល់ចប់នឹងបានឃើញនៅវិធីចម្អិននិងអត្ថប្រយោជន៍ពិសេសរបស់មុខម្ហូបមួយនេះទៀតផងណាប៉ុន្តែកុំភ្លេចណាជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាសម្រាប់បន្លែគឺនាងខ្ញុំមាននៅផ្សិតចំបើងចាជាមួយនឹងននងផ្អែមបងប្អូនចាហើយក៏មានជាមួយនឹងជីនាងវងចាជាមួយនឹងជីរណាឬក៏យើងហៅថាជីស្លឹកវែងចាចុងក្រោយនេះគឺនាងខ្ញុំមានជាមួយនឹងម្អមត្រាយចាក្លិនឈ្ងុយមែនតើណាចាសម្រាប់បន្លែគឺងាយស្រួលក្នុងការរកមែនតើណាបងប្អូនចាសម្រាប់សាច់អន្ទង់វិញគឺនាងខ្ញុំមានចំនួន6ខាំបងប្អូនចាសម្រាប់គ្រឿងផ្សំផ្សេងទៀតនាងខ្ញុំមានដូចជាទឹកស៊ីអ៊ីវប្រេងខ្យងទឹកត្រីចាជាមួយនឹងស្រាចិនជាមួយនឹងអំបិលខ្នុរស្ករសចាក៏មាននៅខ្ទឹមសជាមួយនឹងខ្ទឹមក្រហមណាចាមានម្ទេសហិលក៏ជាមួយនឹងម្ទេសម៉ាឡេដើម្បីយកពណ៌ណាបងប្អូនមាននៅស្លឹកក្រូចសើចគល់ស្លឹកគ្រៃជាមួយនឹងរំដេងណាចាគ្រឿងផ្សំបន្តមកទៀតគឺមាននៅទឹកដោះគោឆៅបងប្អូនចាហើយសម្រាប់គ្រឿងផ្សំចុងក្រោយនេះដែរគឺស្រាបៀរចាសម្រាប់បៀនេះដែរគឺបងប្អូនចង់ប្រើប្រភេទណាក៏បានដែរចាឬក៏ចង់ប្រើជាប្រភេទទឹកសក៏បានឬក៏ជាប្រភេទទឹកខ្មៅក៏បានដែរគឺយើងអាចយកមកចម្អិនដូចគ្នាណាចាគ្រឿងផ្សំរបស់នាងខ្ញុំគឺត្រៀមរួចរាល់ហើយតោះអញ្ជើញមកទស្សនានៅវិធីចម្អិនជាមួយនឹងខ្ញុំទាំងអស់គ្នាណាចាឥឡូវនេះគឺនាងខ្ញុំចាប់ផ្ដើមរៀបចំបន្លែគឺមានផ្សិតនេះនាងខ្ញុំពុះជា2ចាផ្សិតគឺមានផ្ទុកនូវកូលេស្តេរ៉ុលទាបចាល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមទប់ស្កាត់ការលូតលាស់នៃកោសិកាមហារីកការពារអំពីជំងឺផ្សេងវាល្អសម្រាប់ជារបបអាហារប្រចាំថ្ងៃចាជាអាហារដ៏ល្អនៅកំឡុងពេលដែលលូតលាស់ចាជួយពង្រឹងនៅឆ្អឹងរបស់យើងឲ្យរឹងមាំបង្ការភាពស្លេកស្លាំងល្អសម្រាប់សុខភាពបេះដូងបងប្អូនចានិងជួយកាត់បន្ថយរ៉ាឌីកាល់សេរីបានទៀតផងណាចាសម្រាប់បន្លែននងវិញបងប្អូនគឺមាននៅកាឡូរីទាបនិងមាននៅបរិមាណខ្លាញ់ឆ្អែតនិងកូលេស្តេរ៉ុលតិចតួចចាជាលទ្ធផលគឺជួយរំលាយនៅប្រូតេអ៊ីនកាបូអ៊ីដ្រាតនិងខ្លាញ់នៅក្នុងអាហារភ្លាមនៅពេលដែលយើងបានទទួលទានហើយវាជួយជំរុញនៃការប្រមូលផ្ដុំជាតិខ្លាញ់ដែលលើសនៅក្នុងកោសិការាងកាយរបស់យើងលើពីនេះទៅទៀតអាំងស៊ូលីនបងប្អូនដែលមាននៅក្នុងផ្លែននងហ្នឹងគឺអាចជួយគ្រប់គ្រងកម្រិតជាតិស្ករនៅក្នុងឈាមចាដូច្នេះហើយគឺវាជួយរក្សាទម្ងន់រាងកាយរបស់យើងហ្នឹងនឹងល្អបំផុតណាសម្រាប់ការរំលាយអាហារបងប្អូនចំពោះអ្នកដែលមានជំងឺទឹកនោមផ្អែមចាបន្តមកនេះខ្ញុំហាន់នៅគល់ស្លឹកគ្រៃចារំដេងខ្ទឹមសខ្ទឹមក្រហមស្លឹកក្រូចសើចជីនាងវងជីរណានិងម្អមចាហើយក៏មានជាមួយនឹងខ្ទឹមសចិញ្ច្រាំចាជាមួយនឹងម្ទេសផងដែរបន្តមកគឺនាងខ្ញុំយកអន្ទង់មកកាត់ជាកង់រាងវែងបន្តិចអន្ទង់គឺល្អមែនតើមាននៅសារធាតុចិញ្ចឹមនិងមានវីតាមីន A វីតាមីន D និងវីតាមីន B12 ចា
វីតាមីនទាំងនេះល្អសម្រាប់សុខភាពភ្នែកការផលិតថាមពលមុខងារប្រព័ន្ធភាពស៊ាំល្អបំផុតនិងមុខងារជាច្រើនទៀតចាវីតាមីន A, D និង B12 យ៉ាងច្រើនលើសលប់មាននៅប្រភព Omega 3 អាស៊ីតខ្លាញ់សំខាន់មួយនេះគឺមានសារៈសំខាន់ណាស់សម្រាប់សុខភាពរបស់យើងណាបន្ទាប់មកនេះខ្ញុំដាក់ដាំទឹកឲ្យពុះចាដាក់គល់ស្លឹកគ្រៃនិងស្លឹកក្រូចសើចបន្តិចដើម្បីធ្វើឲ្យទឹករបស់យើងគឺមានក្លិនឈ្ងុយទើបយើងដាក់សាច់អន្ទង់នេះចូលស្រុះបន្តិចណាបងប្អូនចាយើងស្រុះនេះគឺដើម្បីបំបត្តិភាពឆ្អាបរបស់អន្ទង់ណាបងប្អូនចាហើយយើងស្រុះប្រហែលជា2ទៅ3នាទីបងប្អូនយើងក៏ស្រង់ចេញវិញណាចានៅពេលស្រស់ហើយយើងទុកសាច់អន្ទង់នេះមួយឡែកសិនណាសម្រាប់សាច់ដែលបានស្រស់ហើយបងប្អូនឲ្យឡើងឈ្ងុយមែនតើណាចាចាដល់វគ្គចម្អិនហើយបងប្អូនគឺនាងខ្ញុំដាក់ខ្ទះដាក់ប្រេងឆាឲ្យក្តៅចាបន្ទាប់មកគឺយើងដាក់ខ្ទឹមសចិញ្ច្រាំនេះចូលឆាឲ្យឈ្ងុយសិនណាបងប្អូនចាបន្ទាប់ពីខ្ទឹមរបស់យើងឈ្ងុយហើយគឺបន្ថែមគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចសើចខ្ទឹមសខ្ទឹមក្រហមដើម្បីចូលឆាជាមួយបងប្អូនចាកុំភ្លេចបន្ថែមម្ទេសបងប្អូនហើយប្រសិនបើបងប្អូនចូលចិត្តញ៉ាំហឹរអាចបន្ថែមច្រើនជាងនេះរឹតតែល្អចាយើងឆាគ្រឿងរៀងក្រៀមឈ្ងុយហើយទើបយើងដាក់សាច់អន្ទង់របស់យើងនឹងចូលឆាជាមួយចារួចហើយទុកឲ្យស្ងួតទឹកដែលបានចេញពីសាច់អន្ទង់នេះសិនណាបងប្អូនចាទើបយើងបន្ថែមគ្រឿងផ្សំមានដូចជាទឹកត្រី1ស្លាបព្រាបាយចាជាមួយនឹងទឹកស៊ីអ៊ីវ1ស្លាបព្រាបាយចាសម្រាប់អំបិលខ្នុរវិញគឺកន្លះស្លាបព្រាបាយបងប្អូនចាហើយសម្រាប់ស្ករសវិញគឺនឹងខ្ញុំប្រើ1ស្លាបព្រាបាយកន្លះចារួចហើយយើងបន្ថែមជាមួយនឹងស្រាចិនកន្លះស្លាបព្រាបាយផងដែរចាយើងឆាសាច់អន្ទង់របស់យើងនឹងឲ្យចូលជាតិគ្នាហើយរួចហើយគឺយើងរងាស់សាច់របស់យើងនេះបន្តិចសិនណាចាបន្ទាប់មកគឺយើងបន្ថែមជាមួយនឹងស្រាប៊ីចូលចាសម្រាប់បរិមាណវិញគឺអាស្រ័យលើបងប្អូនណាចាចង់ដាក់តិចឬក៏ច្រើនអាស្រ័យលើការចូលចិត្តណាចាបន្ទាប់មកគឺបន្ថែមបន្លែផ្សិតចូលមុនគេណាបងប្អូនដោយសារតែបន្លែននោងរបស់យើងនឹងគឺឆាប់ឆ្អិនដូច្នេះហើយគឺយើងបន្ថែមបន្លែផ្សិតមុនចាយើងឆាបន្លែផ្សិតនេះឲ្យរាងឆ្អិនបន្តិចទើបយើងចាប់ផ្ដើមបន្ថែមជាមួយនឹងបន្លែននោងចូលណាចាបន្ទាប់ពីបន្ថែមននោងហើយគឺយើងបន្ថែមជាមួយនឹងទឹកដោះគោឆៅចាហើយសម្រាប់បរិមាណទឹកដោះគោនេះដែរគឺបងប្អូនអាចដាក់តិចឬក៏ច្រើនទៅតាមការចូលចិត្តណាចាបន្ទាប់មកយើងធ្វើការឆាត្រឡប់បងប្អូនជាមួយសាច់ជាមួយនឹងបន្លែហ្នឹងឲ្យចូលជាតិគ្នាបន្តិចទើបយើងបិទគម្របឆ្នាំងដើម្បីអប់បន្លែជាមួយនឹងអន្ទង់របស់យើងណាចាចាឥឡូវនេះអន្ទង់ស្រវឹងរបស់នាងខ្ញុំគឺឆ្អិនហើយចាក្លិនឈ្ងុយខ្លាំងណាស់ចាសម្រាប់បន្លែននោងវិញណាប្រសិនបើយើងទុកឲ្យឆ្អិនពេកក៏មិនសូវឆ្ងាញ់ដែរណាបងប្អូនច
ចាចុងក្រោយគឺយើងបន្ថែមជាមួយនឹងជីជាមួយនឹងម្អមទៀតបងប្អូនគឺរត់ទៅធ្វើឲ្យអន្ទង់ស្រវឹងរបស់យើងនឹងមានក្លិនកាន់តែឈ្ងុយឆ្ងាញ់តែម្ដងណាកុំភ្លេចចាចំអិនញ៉ាំទាំងអស់គ្នាណាហើយក៏ជាមុខម្ហូបពិសេសចាសម្រាប់បងប្អូនបរិសទៀតផងណាចាប្រសិនបើបងប្អូនមានចម្ងល់អ្វីអាច comment ខាងក្រោមវីដេអូរបស់នាងខ្ញុំបានណាចាហើយបើពេញចិត្តនៅវីដេអូរបស់នាងខ្ញុំណាកុំភ្លេចជួយ like ជួយ share និងជួយ subscribe channel នាងខ្ញុំផងណាចាបងប្អូននឹងបានជួបជាមួយនឹងអាដាជួបជាមួយនឹងរបបអាហារនិងចំណេះដឹងផ្នែកសុខភាពទៀតផងណាជាចុងក្រោយនាងខ្ញុំក៏សូមអរគុណសម្រាប់ការចំណាយពេលវេលាដ៏មានតម្លៃក្នុងការទស្សនាវីដេអូរបស់នាងខ្ញុំណាជួបគ្នានៅវីដេអូក្រោយៗទៀតណាជម្រាបលាអរគុណ